Hello សួស្តីអ្នកគ្នាជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំ TK ដែលកាលនេះគឺយើងបន្តលេងនៅ GTA 5 mod របស់យើងបន្តទៅមុខទៀតដល់ថ្ងៃនេះគឺយើងចូលមកហ្នឹងគឺយើងលេងតួ10របស់ម្ឡោះដែលអ្នកគ្នាធ្លាប់ស្គាល់នៅក្នុងរឿង Avenger Infinity ហ្នឹងគឺ10នោះសាហាវមែនតើដែលគាត់បានយកត្បូងឲ្យ Infinity គឺបាន5គ្រាប់ដូចយើងពឹងតែពាក់អញ្ចឹងត្បូង Infinity 5គ្រាប់ប៉ុន្តែត្បូងមួយមួយហ្នឹងសុទ្ធតែមាន special ability វាដូចគ្នាទាំងអស់អញ្ចឹងចាំមើលតើ10នោះនេះគាត់មាន ability ដែលយើងអាចបញ្ជាលេងតើ ability គាត់ខ្លាំងឯគេខ្លះព្រោះថាការពីម្សិលមិញគឺយើងបានលេងតួហ៊ូកវាយជាមួយហ៊ូកនិយាយទៅវាដឹងចាញ់ជ្រះទេសាហាវមែនតើប៉ុន្តែចាំមើលតើតើ10នោះនេះសាហាវជាងហ៊ូកឬក៏យ៉ាងណាយ៉ាងណាយើងតេសទៅមើល ability វាទាំងអស់គ្នាសិនទី1អីយ៉ានេះគឺវាមានច្រើនមែនតើដូចជា snap finger នេះសង្ស័យដូចនៅក្នុង adventure ដែលចុងក្រោយដោយវាបាន10នោះគាត់បានយកត្បូងគ្រប់ហើយក៏គាត់ snap finger ទៅមនុស្សពាក់កដានិយាយថាពាក់កដានៃ universe គឺបានចេត100ដូចជាអ្នកគ្នាដឹងហើយដូចក្នុងរឿងមើលមាន Spider-Man ផងមានច្រើនមែនទេនិយាយទៅអ្នកដែលបានស្លាប់អានេះ black hole ខ្ញុំមិនដឹងថា ability នេះខ្លាំងយ៉ាងម៉េចដែរចំពោះនេះគឺ teleport ឲ្យខា crash អូទិលាក់ឡានចុះមកហ្មងទៅពេលនេះ valid នេះសង្ស័យ teleport សັດពួកសັດប្រៃមកហើយបើតាខ្ញុំគិតឲ្យតែពេលនេះ plus it ចាំមើលយើងតេសទាំងអស់គ្នាមួយមួយម្ដងមួយម្ដងមួយដល់វាមានច្រើនមែនតើដូចជាយើងអាចអីយ៉ាអូដូចជាយើងអាចចាប់ឡានមកបានទៀតវ៉ាវសាវមែនតើអរិលកាប់សេរីមែនតើនេះព្រោះថាហុកនឹងអីថេណូនៅខាងក្រៅក៏គាត់ចាប់របស់មកអញ្ចឹងបានដែរឃើញទេចាប់បានហ្មងហើយដូចជាគាត់ហាត់គប់បានទៀតចាំមើលខ្ញុំសាកមើលសិនតើអាចគប់បានទេយើងសាក់គប់មើលសិនប៉ុន្តែឡាននេះមើលអ្នកអ្នកជីនៅក្នុងនេះមើលឃើញទាំងអស់ឃើញអ្នកនៅក្នុងនេះដូចជា3អ្នកអាយ៉ាឡាប្លេជាមួយនឹងសាក់គប់ទៅនឹងមកអូវ៉ាវអត់ដឹងអីផងឡើយកាយ3បាត់បន្តែដូចជាអូដូចជាប្លែកហូលទេនេះយើងអាចដូចជា teleport បានទៀតលយមែនតើឃើញទេប៉ុន្តែជប់ជាមួយនឹងសាក់ teleport ទៅខាងនោះមើលអូកំសរីព្រោះតែទេនោះយើងចាំថាគាត់អាចប្លែកហោអាចនិយាយបានថាអីប្លែកហោអាហ្នឹងគេហៅវ៉មហោព្រោះថាវ៉មហោហ្នឹងគឺអាចនិយាយបានថាចាក់ចេញពីកន្លែងមួយទៅកន្លែងមួយទៀតដូចទេលផតអញ្ចឹងឃើញផ្លឹបដល់ហ្មងឡយមែនតើនេះប៉ុន្តែឆ្កោតថា skill នេះខ្ញុំមកដឹងថា skill ឯគេសង្ស័យរបស់ឯគេធ្លាក់មកពីលើមេឯងប៉ុន្តែខ្ញុំគិតប៉ុន្តែឥឡូវយើងអាចឆែកមើលបានដូចជា ability វាមាន snap finger អូ snap finger នេះសង្ស័យអូតាមពិតធ្វើឲ្យមនុស្សមកពាក់កណ្ដាលជីក្រុង GTA 5 ស្លាប់តែនេះបាត់មនុស្សអស់លីងនេះវ៉ាវបាត់អស់ហើយងប់បន្តិចមកក្រុងអូសាវបាត់អូនោះមានអ្នកខ្លះនៅរស់ដែរយ៉ាយ៉ាក៏ flare រៀតទៅពេលយើងសាកមើល ability black hole នេះជាមើលយើងសាកមើលទាំងអស់គ្នាចង់ដឹងទៅវាយ៉ាងម៉េចវិញអូខេវ៉ូអញ black hole នេះជា transfer វាខអញ្ចឹងរបៀបថាចាប់ឡានយកទៅដាក់នៅកន្លែងណាមួយឃើញយអូអូសូអូសូឡានចូលយកមកអូកាប់វ៉ាវអូមើលសូបអីក៏សូបចូលលើជំមើលឡានក្រុងបាត់ចូលអុយវ៉ាវ black hole សាហាវមែនតើមកមើលសូបចូលទៀតអុយសាកាប់បន្តែចង់ដឹងហើខ្ញុំចាប់បលិសដាក់ចូលមើលជប់អុយជប់ជប់ចាប់ម្ដងទៀតចាប់ម្ដងទៀតចាប់យកបោះចូល black hole មើលចង់ដឹងថាបាត់អត់នេះនេះនេះចាប់បោះចូលខាងនេះសូបទៅអត់សូបទៅបាត់ហើយនឹងចូលទៅខាងណានេះបន្តែមាន ability teleport car crash ជំមើលសាកមើលទាំងអស់គ្នាជួយ car crash យើងសាកមកសិនអូឡានធ្លាក់ពីលើមេឃមកហ្មងវ៉ាវប៉ុន្តែឡានធ្លាក់ពីលើមេឃនេះនៅក្នុងជានៅក្នុងរឿង Adventure ដូចអត់មានទេណាហូកអត់សាហាវដល់ប៉ុណ្ណឹងនេះចេញមកអូអូចេញមកសាឡាន Porsche 918នេះសាហាវមែនទេសាពួកឡានសាពួក Hypercar សាteleport car crash មួយទៀតសិនជំមើលធ្លាក់មកខាងណាអូខាងមុខហ្មងនោះប៉ុន្តែដូចជាមាន ability wild eat ទៀតអត់ដឹងថា ability អីគេជំមើលសាកមើលទាំងអស់គ្នាយ៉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 ាជំមើលសាមកម្ដងទៀតអូជុំបលីជុំបលីទៅជាសត្វអូអញ្ចឹងបានន័យថា ability valley នេះបានន័យថាយើងអាចជុំមនុស្សទាំងអស់ហ្នឹងខ្លាយទៅជាសត្វទឹកបានហ្នឹងអូទៅជាសត្វមាន់អូកោសរីមិញជុំបលីនោះចូលទៅជាសត្វអីថៃហីបឡែនអូទៅជាជ្រូកបកែបាញ់ហើយបកែបាញ់វិញទៅទៅជាឆ្កែបាត់ហើយនេះមកជប់នេះមួយទៀតទៅយីគេអញ្ចឹងទៅជាស្វា
កុំចាំក្លាំងមួយទេណោះអស្ចារ្យណាស់ណោះជប់ទៅងោះពូជប់ឡានមកនេះអូនជប់ឡានមកណាជប់ឡានទៅជាសត្វបានទៀតអាយ៉ានេះទៅជាអូពួកពួកឆ្កែខ្មៅអាហ្នឹងខំសាហាវដល់ពួកឆ្កែហ្នឹងខំអត់ប្រឡែងណាអីនិយាយច្រើនជប់ឯងទៅជាទៅជាប្រុសម្ដងអីនិយាយច្រើនឆ្កែណាចេះនិយាយឆ្កែជាប្រុសយ៉ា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 ឆ្កែអាយ៉ាហកខំអូបលីបាញ់ត្រូវចេះបរ៉ៃអឺបន្តែចង់ដឹងថាអូអានេះ splash it អូអានេះសង្ស័យស្អីគេនេះសាហាវមែនទែនមើលសិនយ៉ាយ៉ាយ៉ាជប់ទៅជាទឹកហ្មងអានេះមានអារម្មណ៍ថាដូចជាចុចទៅប៉ាំងទៅសល់ហ្មងបាត់បាត់យកហ្មងអើយនេះផ្ទុះទឹកបាត់យកអូសាហាវមែនអូសាហាវជប់បាត់យកហ្មងអឺយើងមើលតទៀត ability ទីនេះដូចជាយើងបានប្រហែល1 2 3 4 5 6អញ្ចឹង ability ទី6នេះអឺ stone នេះមិនជប់មនុស្សខ្លាយទៅជាថ្មណាហើយថ្មមែនអូសាមែនតើដូចរឿង fan រឿងដូចជារឿង Fantastic Four មានតួមួយតួថ្មសាហាវមែនតើចុះនេះតួជប់មនុស្សទៅជាថ្មហ្មងជប់ជប់បឡុងនោះបានអូមែនខ្ញុំសាហោះទៅជប់បឡុងនោះមើលមួយបើអូជប់អត់ដល់ទេខ្ពស់ពេកសង្ស័យខ្ពស់ពេកជាមួយយើងហក់ម្ដងទៀតយើងហក់ឡើងទៅម្ដងទៀតហក់ឡើងទៅម្ដងទៀតមែនអូជប់អត់ដល់ទេខ្ពស់ពេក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 បន្តែជប់ជប់ផ្លែទៅជាថ្មសាហាវណាអូបន្តែចង់ដឹងថាដើរពេលដែលយើងដើរប៉ះឡានតើមានអ្វីកើតឡើងព្រោះថាថេណោះនេះចង់ដឹងថាវាខ្លាំងដូចហូគាត់ព្រោះហូពេលដែលដើរប៉ះឡានឡានហ្នឹងសន់យោហ្មងពេលយើងដើរប៉ះអូសន់យោហ្មងនេះសន់សន់យោហ្មងយាយចាណែបាញ់ហ៎តដៃហ៎អាយ៉ាបែរនេះអាយ៉ាជីឡានសាអូឌីទៀតអូឌីដាក់កង់នេះកង់កង់នេះសង្ស័យតម្លៃសម1000 2000ហ៎អូឌី RS4 ទេมันธรรมดาดิเอ๊บ้านให้บ้านแม่นี่ป้าบ้านให้บ้านแม่จุบទៅជាថ្មអស់មើលអញ្ញាប៉ូលីសមែនណាប៉ូលីសជីឡានសាអីទឹក Red Bull ណាបន្តា ability នេះតទៀត Steel Soul អូ Steel Soul នេះសង្ស័យដកយកព្រលឹងមែននេះចាំមើលយ៉ាងមើលមើលអូដូចជាដកយកព្រលឹងទេតែមានអារម្មណ៍ថា Steel Soul នោះជាដុតដុតមនុស្សឆេះយកហ្មងអូមែនដុតនឿនេះស្ទៀសូមែនតែរបៀបចាប់យកប្រឡងវ៉ាវសាហាវមែនតើនេះឃើញអូអូប៉ុន្តែនៅក្នុង GTA 5នេះរថភ្លើងយើងចង់បញ្ឈប់រថភ្លើងគឺបញ្ឈប់អត់បានទេខ្ញុំចង់ដឹងថាចាំមើលថេនោះនេះតើអាចបញ្ឈប់រថភ្លើងបានអត់ប៉ុន្តែមុននឹងបញ្ឈប់បាននៅ ability នេះមួយទៀតនេះ material throw material អានេះ media right បានន័យថាតម្លាក់អាចផ្កាយអាហ្នឹងចាំមើលយើងសាចង់ដឹងតម្លាក់មើលពួកគេយ៉ាងម៉េចបាយអូអូវ៉ាវតលាក់អាចកាយចោះចឹងហ្មងមើលសាតលាក់មួយទៀតមើលសាជួយអាចកាយឡើងនេះមួយទៀតមកម៉ោយម៉ោយអូអានេះមែនដូចតលាក់កាយដូចដុំថ្មមកហ្មងសាហាវមែនតើបើតែដូចជានៅ ability តទៀតនៅ power suit អូ power suit នេះគេនេះអូបាញ់លេសរយកហ្មងវ៉ាវតែជាមួយខ្ញុំសាហកបាញ់មើលហកបាញ់កើតទេអូហកបាញ់ទៅលើមេបានទៀតកប់នេះក៏ទៅមួយណាណាក៏ទៅមួយជប់ខ្ញុំហកខ្ពស់មើលក៏ទៅមួយហោះណាណានេះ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 ក៏ទៅរយឯងក៏ទៅរយឯងបាញ់ខ្ទេចយកអាយ៉ាអាយ៉ាសាហាវទេសាហាវមែនសាហាវមែនថេណូនេះability វាមានច្រើន ability ច្រើនមកគេមែនសុំបីទៅរត់ក៏រត់លឿនហើយនេះរត់លឿនមែនតើមកលឿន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 អូរត់ភ្លើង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 ជប់ជប់ជប់ចាំមើលសាសាទៅបញ្ជប់រត់ភ្លើងមួយសិនចង់ដឹងថាបញ្ជប់បានអត់បន្តែបញ្ជប់រត់ភ្លើងយើងគួរតែប្រើ ability ឲ្យគេអូមែន ability តលាក់អាចផ្កាយតលាក់អាចផ្កាយចាំមើលសាអាចទប់ជាប់អត់ជប់ជប់យកមកមុខទីសិនឲ្យមើលឆ្ងាយបើថារត់ភ្លើងនេះមកលឿនមែនតើអាចផ្កាយដូចជាមួយនេះនេះនេះមួយនេះជប់យើង slow អូអាច slow តាមបានទៀតឬដើរយឺតនេះអូយលយមែនតើទៀតអើយមកអើយតលាក់អើយអូជមើធ្លាក់មកទៅអូអូអូវ៉ាវ
អូបុកយើងបុកយើងរត់រត់អូសាហាវណាស់វ៉ាវធ្វើស៊ីរត់ភ្លើងនេះអូរត់ភ្លើងនេះរត់ភ្លើងដឹកតំណែងយគេត្រាទូចាប់បានទៀតចាប់លើកបានទៀតមិនធម្មតាទេនេះអាយ៉ាសាឡាទៅហ៊ានមកទៀតគប់ទៅហងនេះចាប់យកនេះមួយទៀតលើកម្ដងនេះម្ដងលើកម្ដងគប់ទៅទៅមួយម្ដងគប់ទៅទៀតគប់ទៅហ៎អានេះចាប់ម្ដងតាំងពីហ្មងនេះអូតាមួយតាមួយប៉ះជុំមកទៅម្ដងទៀតគប់ឲ្យលើតិចបួអត់ទៅទៀតធ្ងន់ពេកធ្ងន់ពេកធ្ងន់ពេកមិនធម្មតារត់ភ្លើងក៏រត់ភ្លើងក៏ទប់បានដែរព្រោះតែក៏ទប់មួយចង់គប់ឲ្យត្រូវហ្មងគប់អត់ត្រូវទៀតអេហេនេះចុះមកចាប់ទៅមួយមកបានចាំបាច់គប់ឲ្យចាប់យកមកហ្មងនេះចាប់ឲ្យគប់ឡើងទៅបុកគ្នាវាយកហ្មងចុះមកចាប់ទៅមួយម្ដងទៀតមើលចាប់មកគប់ទៅឡានយកហ្មងទូហើយទាំងអត់ទៅទៀតចុះតាមបុកទេរងទៀតមើលអត់អីទៀតទៅអាយ៉ាបាញ់យើងឈឺទៅតានេះប៉ូលីសមិនធម្មតាបាញ់យើងឈឺទៅតាកលះអត់កាយមួយទៀតមើលមកអើយទៀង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 អ៊ីលីស៊ីយ៉ាងមិនតែសំខាន់ skill ដែលសាហាវជាងគេគឺ black hole នេះហ្មងនេះចាំមើលខ្ញុំសាដាក់ម្ដងមួយសូបឲ្យចាំមើលសូបឲ្យអ៊ូអ៊ូសូបឲ្យឃើញអ៊ូសូបចូលអស់សូបចូលទាំងអស់ស្អីក៏សូបចូលដែរព្រោះ skill បាញ់សាហាវមែនទែនមើលទៅចង់និយាយថាវាលក្ខណៈជាធម្មតាវាអត់សូវមាន effect អីឡើយប៉ុន្តែបាញ់សាហាវ ability វាគាត់ដាក់មួយទៅមួយទៅហ្មងសាហាវជាង skill ថ្មនេះទៀតនេះចប់ថ្មនេះហ្មងនេះចប់ចប់ចប់ហើយបាញ់ហើយបាញ់ចប់យូរហើយបាញ់ចប់មួយបាញ់ចប់មួយចំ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 អីគេនឹងរះមកអាយ៉ាទៅមួយចប់ថ្មមួយចប់ថ្មមួយទៀតចប់ថ្មមួយទៀតគុំចង់ខ្លះអូតែម្សិលមិញយើងសាកយកហូបវាយជាមួយនឹងហូបអត់ដឹងចាញ់ឈ្នះទេចាំមើលថ្ងៃនេះខ្ញុំសាកយកថេណូវាយជាមួយថេណូវិញមើលចង់ដឹងថាចាញ់ឈ្នះអត់ជាមួយនឹងសាកមើលទាំងអស់គ្នាយ៉ាយ៉ាយ៉ាអូម៉ួយម៉ួយអូយមួយហាងមែនចុះមកពីលើមើលយកហ្មងនេះទៅមកពីណាអូអូស្គីលខ្លាំងដូចគ្នាយើង slow time បន្តិចសិនអឺខ្ញុំគិតថា skill ដែលវាយវាយឈ្នះមានតែ skill អ៊ូបាញ់មេដៃបាញ់បាញ់ skill បាញ់នេះប្រហែលអាចឈ្នះចុំចុំយើងទៅយកថ្មអត់អីវិញតដៃកាត់តបានហូបដូចគ្នាទៅអ៊ីទេរស់ដូចគ្នាច្រឡំហូបមើលចុំអ៊ូរត់អត់រួចទេចុំរត់ដឹងរត់ចាញ់អត់រួចហើយចង់ខ្ញុំសាកជុកយកទៅថ្មវាចុំវាទៅយើងវាចុំយើងទៅយកថ្មបានអ៊ូបាញ់សាហាវមិនចឹងគឺ skill របស់សាហាវណាមើលទៅសាមញ្ញតែបាញ់សាហាវចុំបាយទៅយកថ្មតលាអត់កាយជប់យើងក៏ចេះតលាដូចគ្នាតើអត់កាយជាតលាដូចគ្នាតើនេះតលាអត់កាយដូចគ្នាបានតើយើងយកមកវិញអូជើងបាយយើងឈឺណាណាវាបាត់វាណាអាយ៉ានៅពីក្រោយម៉ួយអត់កាយម៉ួយខ្លាំងអីអូប៉ុន្តែចង់steel soul វាអាចនិយាយថាដកព្រលឹងវាហ្មងខ្ញុំដកបានឯនេះដកព្រលឹងឯយកមកអូយកាត់តគ្នាសំខាន់កាត់តវាហោះមួយសិនចាប់យើងជាប់មកយើងហោះរួចអូយក្លាប់កាប់ការលើមេយើងទៀត skill អត់ទេតែ skill ខ្លាំងរៀងៗខ្លួនហ្នឹងទៅពិបាកតដៃមួយគ្នាណាប៉ុន្តែសង់ដឹងថាជុកវាទៅជាសັດបានអត់អញបាត់តណាហើយបាត់តណាហើយយ៉ាយ៉ាយ៉ាជុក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 ថេណោះហ្នឹងបាត់តណាហើយជុកអូសុកសុកហោះមកយើងហ្មងអូយចុះដកអសយើងទៀតជុកជាសັດជុកបាត់បានទេជប់វាជាសារហត់បានចឹងយើងមានតែ black hole វាហ្មងបួចាក់វា black hole ចឹងហ្មងអូននៅតែបាញ់យឹកទៀតរហូតទៀតជប់បាញ់តបាញ់វិញមកឃើញវាបាញ់យឹកទៀតជាប់រហូតហ្មងអស់ដូចគ្នាវាក៏ហោបាននេះនៅក្រមវាអូយចាប់យើងលើមេយឹកទៀតម៉ួយជប់សាក់ snap finger មើលចង់ដឹងថាវាងាប់អូតើអស់ហើយតើអស់ហើយតើអស់ហើយអត់តន់ទៅទេអញជប់យើងទៅយកថ្មនេះ What the hell man អឺសាក់បាញ់មើលព្រោះតើ skill បាញ់សាហាវវាព្រោះតើ skill បាញ់ហ្នឹងគឺជប់យាយជប់ខ្លែអូយចិត្តងប់របស់វាហីអូជប់ចិត្តងប់របស់វាចិត្តងប់វាអត់បានអត់បានហក់ថយទីសិនខ្ញុំហក់ថយទីសិនអត់បានទេនេះមើលវាហក់លើមេយអញចាំបើកសាច់យកជីសាច់យកអូយធ្លាក់មកអូយផ្កាយធ្លាក់មកនេះ
lẹ màu hơi đồ bị lực thi ở banh như vĩnh bánh giả hai chiếc ở đó bánh giả hai chiếc bánh nhắc tiếp rồi chồm giờ những bánh viên mình tiếp đó việc bánh nhắc tiếp tiếp rồi ui chất ngó với dương to tôn lại viên mà chứ xa vô lan bọc viên mà chụp nhầm slow time tí sấn ui lan mà ơi bên ta lan thứ ấy chả nhớ nhưng cái ta lan bọc viên có ngọp thế nhưng xa ui splash đi phải hai chữ thơ xin với bạn chống dạ bánh những nữ lửa cá tiết chống ui tốt lên cho ơi ui splash viết gọt tới rồi giờ tức splash viết gọt tới chụp mò viết gọt chánh bàn tay viết chụp dương màn chụp xong mà chụp mà ui chụp chân à chụp chân bàn tay chụp chân tại mà plan viết viết khai luôn chỉ thay nó huynh thòm đá bà steel soul mà chụp chập steel soul viết láng lớn steel soul mà ui steel soul bánh viết chữ ui bàn tay dương chân gó với rốt con chân gó với tư mà ra no ôi thế nó hôn đi vậy đừng tranh chuyện này giả kháng bền bàn tay thế nó hôn đi nhung cất tha bớt sân chỉ đã hút á bớt sân chỉ dương vay chỉ mồi nó hút đang là si hút thôi mà bữa ta hút ở sân bên kia là bài anh nhìn bữa ta special bị thi giả hai mà thế hút nhưng ta họ vay chập ai thòm mà ra đằng bữa ta thế nó giả nó rụt lương đi vẫn chập tục tiết vậy tại lẽ ăn cay bông chút phải tới chỉ sát bông đặt tại lẽ phải lẽ khô đó chứ còn ta kháng bền ta mong chẳng ok ngày đi xong mà chập thầm phần sân ấy gặp đời này cái pin chất này vì tàu chỉ để phải mọi người cho hay chăng là xung chọc vì tàu đi thẩm phần này sẽ bởi xanh dễ cho chất ở trang mơ và to tiếng một lịch xe nâng like mà nè mùi phong chơi ok thuộc việc đó hiểm khai tặng ọc nha bye bye.